បាទទូនិជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូប្រញ្ញូបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងកីឡាហាប់គីដូកម្ពុជាបដិញ្ញាពង្រឹងខ្លួនឲ្យកាន់តែខ្លាំងស្របពេលដែលកូរ៉េខាងត្បូងគឺមានគម្រោងផ្តល់ជំនួយដោយមើលឃើញពីការខិតខំប្រឹងប្រែងរបស់សហព័ន្ធកីឡាហាប់គីដូកម្ពុជាក្នុងការអភិវឌ្ឍនិងផ្សព្វផ្សាយនៅប្រភេទកីឡាការពារខ្លួននេះសមាគមកីឡាហាប់គីដូនៃសាធារណរដ្ឋកូរ៉េខាងត្បូងបានបង្ហើបពីគម្រោងផ្តល់ជំនួយដល់កម្ពុជាដើម្បីជំរុញឲ្យវិស័យកីឡាហាប់គីដូឲ្យកាន់តែមានការរីកចម្រើននេះបើតាមការលើកឡើងរបស់លោកគុងចាន់ធីណាអគ្គលេខាធិការសហព័ន្ធកីឡាហាប់គីដូកម្ពុជាថ្លែងក្នុងសិក្ខាសាលាបង្ហាញស្នៀតពិសេសដល់កីឡាហាប់គីដូនៅមជ្ឈមណ្ឌលកីឡាក្រសួងមហាផ្ទៃកាលពីពេលថ្មីៗនេះលោកគុងចាន់ធីណាអគ្គលេខាធិការសហព័ន្ធកីឡាហាប់គីដូកម្ពុជាបានលើកឡើងថាបច្ចុប្បន្នសមាគមកីឡាហាប់គីដូសាធារណរដ្ឋកូរ៉េកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះដំណើរវិវត្តរបស់កីឡាហាប់គីដូកម្ពុជាហើយពួកគេក៏មានគម្រោងពីការជួយបន្ថែមលើចំណុចខ្វះខាតរបស់កម្ពុជាផងដែរប្រសិនបើកម្ពុជារក្សាបានឆន្ទៈខំប្រឹងនិងការវិវត្តរបស់ខ្លួនជាបន្តទៀតនោះអគ្គលេខាធិការសហព័ន្ធដដាលបានបន្តទៀតថាដោយមានសញ្ញាវិជ្ជមានពីភាគីកូរ៉េសហព័ន្ធបានដាក់គោលដៅបង្កើនការអភិវឌ្ឍនិងពង្រឹងខ្លួនឲ្យកាន់តែខ្លាំងពិសេសគឺការឈានទៅរៀបចំការប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិដោយសហព័ន្ធកីឡាដតីដែរមិនតែប៉ុណ្ណោះសហព័ន្ធក៏មានគម្រោងអញ្ជើញគ្រូបង្វឹកសាធារណរដ្ឋកូរ៉េមកបង្ហាត់បង្រៀនដល់កីឡាករកីឡាករនីកម្ពុជានៅក្នុងពេលឆាប់ៗនេះដើម្បីបង្កើនសមត្ថភាពស្ពួរទៅរកការចូលរួមប្រកួតលើឆាកអន្តរជាតិនានានាពេលអនាគតសូមបញ្ជាក់ថាចំពោះសិក្ខាសាលារៀបចំដោយសហព័ន្ធកីឡាហាប់គីដូខាងលើគឺធ្វើឡើងដោយមានការចូលរួមបង្ហាញនៅស្មៀតពិសេសជាច្រើនពីកីឡាករកម្ពុជា4រូបគឺដឹកនាំដោយលោកជាវ៉ាន់សានដែលបានធ្វើការហ្វឹកហាត់ទល់នៅសាធារណរដ្ឋកូរ៉េរួមជាមួយនឹងកីឡាករឆ្នើមក្នុងស្រុកមួយចំនួនទៀតក្រោមវត្តមានលោកម៉ាក់សំអុលដែលជាប្រធានសហព័ន្ធនិងលោកជាប៊ុនហេងប្រធានអង្គភាពកីឡាក្រសួងមហាផ្ទៃបាទក៏សូមបញ្ជាក់ជូនផងដែរថានៅពេលថ្មីៗនេះគឺថ្នាក់ដឹកនាំកីឡាហាប់គីដូកម្ពុជាក៏មានគម្រោងអញ្ជើញគ្រូបង្វឹកមកពីកូរ៉េខាងត្បូងដើម្បីបង្ហាត់ដល់កីឡាករកីឡាការិនីកម្ពុជាផងដែរដើម្បីពង្រឹងសមត្ថភាពដើម្បីចូលរួមប្រកួតក្នុងព្រឹត្តិការណ៍នានានៅលើឆាកអន្តរជាតិដែលព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Set Hope Technology